បាទសួស្តីបងប្អូនជាទីរាប់អាននៅក្នុងវីដេអូនេះខ្ញុំសូមចែកអំឡែកអំពីការរកលំហាត់ការរករបៀបរកលំហាត់ប្រូបាបដែលតាក់ទងទៅនឹងការគណនាបន្សំអញ្ចឹងប្រូបាបគឺជាផលធៀបរវាងករណីស្របលើករណីអាចប៉ុន្តែការគណនាលេខទាំងអស់គឺអាចគណនាតាមចម្លាស់ហើយនឹងបន្សំយើងធ្លាប់ដឹងហើយថាបើសិនជាយើងវាជាប្រភេទតម្រៀបគិតលំដាប់វាគឺការគណនាតាមចម្លាស់ហើយប៉ុន្តែបើសិនជាជាប្រភេទលំហាត់ប្រូបាបដែលតាក់ទងទៅនឹងការយកព្រមគ្នាដោយមិនគិតលំដាប់នោះវាជាលក្ខណៈការគណនាតាមបន្សំហើយណាអញ្ចឹងយើងងាកមកមើលលំហាត់របស់យើងហេតុអីបានយើងដឹងថាវាជាការគណនាតាមលក្ខណៈបន្សំអញ្ចឹងនៅក្នុងលំហាត់នេះនិយាយថាក្នុងប្រអប់មួយមានខ្មៅដៃពណ៌ខៀវចំនួន5និងខ្មៅដៃពណ៌ក្រហមចំនួន4អញ្ចឹងនៅក្នុងប្រអប់ហ្នឹងគឺមាន2ប្រភេទគឺពណ៌ខៀវនិងពណ៌ក្រហមណាបាទមិនពណ៌ក្រហមអញ្ចឹងបានន័យថាមាន12ប្រភេទទេសិស្សម្នាក់បានយកខ្មៅដៃនោះចំនួន3ព្រមគ្នាអញ្ចឹងគេប្រើពាក្យថាព្រមគ្នានេះព្រមគ្នានេះគឺគេមិនគិតលំដាប់ទេបាទគេមិនគិតលំដាប់ទេព្រោះអីយកមកព្រមគ្នាមិនសំដៅទៅអ្នកឯងមកមុនឬក៏ក្នុងចំណោម3ហ្នឹងមានមុខមានក្រោយអត់ទេគឺមានតែព្រមគ្នាចេញពីប្រអប់នោះដោយចៃដន្យអញ្ចឹងបានន័យថាវាជាលក្ខណៈបន្សំហើយណាជាងរកប្រូបាបសំណួរទី1បាទសំណួរទី1គឺយកបានខ្មៅដៃពណ៌ខៀវទាំងអស់សំណួរទី2 B យកបានខ្មៅដៃពណ៌ខៀវចំនួន2និងក្រហមចំនួន1 C យ៉ាងតិចយកបានខ្មៅដៃពណ៌ក្រហម1បាទអញ្ចឹងឥឡូវយើងសូមមើលការដោះស្រាយអញ្ចឹងយើងមិនតណាឆ្ងាយទេយើងដឹងហើយថាយើងញែកឲ្យដាច់គឺបានន័យថាក្នុងប្រអប់មួយប្រអប់មួយនេះថាមួយនេះចោះអញ្ចឹងមានប្រភេទខ្មៅដៃនឹង2ប្រភេទអញ្ចឹងពណ៌ខៀវបាទខ្ញុំពណ៌ខៀវខ្ញុំគូជាជ្រុងជីមកពណ៌ខៀវនេះគឺចំនួន5ហើយក្រហមបាទក្រហម4អញ្ចឹងបាននេះដល់ក្នុងប្រអប់របស់យើងនេះគឺមានចំនួនសរុបចូលគ្នាទៅគឺយើងបូកបញ្ចូលគ្នាទៅគឺស្មើនឹង9ដើមនៅក្នុងហ្នឹងណាក្នុងប្រអប់មួយមាន9ដើមតែសំណួរដែលគេឲ្យធ្វើនេះគឺយើងគេយក3ព្រមគ្នាអញ្ចឹងបាននេះថាគេក្នុងចំណោមប្រអប់ហ្នឹងគេយក3អាការយក3ដំបងប្រធានដំបងហ្នឹងយើងតែងតែចាំថាវាគឺជាចំនួនករណីអាចគឺករណីទាំងអស់ដែលគេចង់បានណាណាគេអត់ទាន់បែងចែកថាម៉េចមកទេគឺយើងធ្វើចំនួនករណីអាចសិនអញ្ចឹងឥឡូវនេះខ្ញុំសុំរកចំនួនករណីអាចសិនណាអញ្ចឹងចំនួនករណីអាចគឺយើងតែងតែដឹងហើយគឺតាងដោយអានិអេសយើងធ្លាប់រៀនហើយអញ្ចឹងនេះគឺជាក្រណីជំនួយស្មារតីបន្ថែមឲ្យយើងកាន់តែច្បាស់នៅពេលដែលយើងបានដឹងខ្លះហើយហើយយើងអនុវត្តទាំងអស់គ្នា
អញ្ចឹងចំនួនកណៃនេះគឺយើងដឹងហើយថាគឺជាបន្សំបាទបញ្ជាក់មកទៀតគឺជាបន្សំតាំងដល់អសរសេរបន្សំនៃបាទយើងទាំងអស់លីងគឺយើងបូកបញ្ចូលគ្នាឃើញ9ដែលយើងចង់បានចំនួននយោចេញហ្នឹងគឺ3បាទអញ្ចឹងបន្សំនៃ9យក3អញ្ចឹងការគេនេះបន្សំខ្ញុំសូមរំលឹកបន្តិចមកគឺបន្សំនៃ n យក a ធាតបាទយើងមានចំនួន n ហើយយក a ធាតចេញអញ្ចឹងបានន័យថាបានស្មើនឹង n factorial លើចំនួន n ដក a ហើយយើងកតា factorial ហើយនឹង a ខ្លួនឯង factorial អញ្ចឹងយើងធ្លាប់បញ្ជាក់ឃើញអញ្ចឹងឥឡូវខ្ញុំគន់តាមនឹងមកប៉ុន្តែដល់ឡែកខ្ញុំឃើញខ្ញុំអាចគណនាតាមវិធីដែលមិនបាច់ចាំដកបូកដកអញ្ចឹងច្រើនទេយើងគិតថាប្រភេទថយប្រមាណលេខឥឡូវយើងគិតអញ្ចឹងវិញដោយសារ9នេះវាថយចំនួន3លេខព្រោះតែកតុយើងចាប់ចូល3អញ្ចឹងបាន9គុណជាមួយនឹង8គុណនឹង7បាទចំនួន3លេខលើឲ្យ3យើង3យើងគឺ3គុណនឹង2គុណនឹង1បាទហើយយើងគុណនៅតាមនេះក៏ឃើញប៉ុណ្ណឹងដែរណាកុំសង្ស័យអីអញ្ចឹងយើងរបៀបសម្រួលងាយៗយើងសម្រួលមកគឺ3នេះយើងសម្រួល9គឺយើងបាននៅសល់3ទេណាហើយ2នៅគុណនៅសល់នេះសល់4អញ្ចឹងគុណនឹង7អញ្ចឹងលទ្ធផលរបស់យើងបានលទ្ធផលរបស់យើងបានលទ្ធផលរបស់យើងគឺអានេះយើងគុណបាន12យើងគុណអស់មកហើយគុណនឹង7អញ្ចឹងយើងគុណលេខរីឯណាអញ្ចឹងនេះ7 4អានេះបាទអញ្ចឹង84ករណីឬក៏របៀបហ្នឹងបាទយើងចប់របៀបរកករណីអាចហើយអញ្ចឹងករណីស្របគឺមានន័យថាគឺជាករណីដែលគេប្រាថ្នាអញ្ចឹងដូចជាសំណួរ A អញ្ចឹងណាឬ A ហ្នឹងដែលគេប្រាថ្នាចង់បានខ្មៅដៃខៀវទាំងអស់អញ្ចឹងបានន័យថាការយកគេយកតែ3ទេទាំងអស់ហ្នឹងគឺយើងដឹងថាទាំងអស់ហ្នឹងគឺ3ហើយអញ្ចឹងពាក្យថាទាំងអស់ហ្នឹងគឺឬក៏គេនិយាយថាយកខ្មៅដៃ3មានពណ៌ខៀវក៏ដូចគ្នាដែរព្រោះថាគេយកចេញពីថងហ្នឹងมันឲ្យលើស3ទេតែនេះអញ្ចឹងយើងរកតាមហ្នឹងមកណាបាទឥឡូវយើងដឹងហើយចំនួនករណីស្របតាមសំណួរ A របស់យើងអញ្ចឹងស្របអញ្ចឹងករណីស្របបាទចំនួនស្របទៅនឹងករណីបាទចំនួនស្របឬក៏ចំនួនករណីស្របហ្នឹងខ្ញុំសូមសរសេរថា n និង a ព្រោះយើងបានតាំង a ហើយអញ្ចឹងវាស្មើជាមួយនឹងបន្សំរវាងប៉ុន្មានឥឡូវយើងគិតថាពណ៌ខៀវទាំងអស់មិញយើងបានដឹងហើយថាខៀវបាទខៀវរបស់យើងបាទខៀវអានេះក្រហមណាអញ្ចឹងខៀវមាន5តែការចាប់យករបស់យើងគឺយក3បាទការចាប់យករបស់យើងគឺយក3អញ្ចឹងបន្សំនៃ5យក3ព្រោះអានេះគឺជាញែកចេញព្រោះស្របចំនួនស្របចំនួនករណីស្របហ្នឹងបាទញែកចេញបាទអញ្ចឹងយើងបានដូចគ្នាដែរបន្សំនៃ5យក3អញ្ចឹង5គុណថយ3លេខមកអញ្ចឹង5គុណជាមួយនឹង4គុណជាមួយនឹង3បាទ3 factorial លើឲ្យ3 factorial ហើយនេះ5 + 2 នឹងសល់2ចាំសម្រួលចោលអញ្ចឹងយើងបាន10ករណីណាបាទ10ករណីអញ្ចឹងយើងដឹងហើយថាប្រូបាបនៃព្រឹត្តិការណ៍អាបាទនេះប្រូបាប
នៃព្រឹត្តិការណ៍អាតាងដោយពេនៃអាស្មើផលធៀបអិននៃអាលើអិននៃអេសអញ្ចឹងអិននៃអាយើងគឺ10អិននៃអេសយើងគឺបាទ84អញ្ចឹងយើងបើលេខហ្នឹងអាចសម្រួលបានយើងសម្រួលឥឡូវយើងសម្រួលនឹងសាកសម្រួលនឹង2មើលអញ្ចឹងបាន5អានេះយើង84សម្រួលនឹង2បាទ84គឺបាន42អូខេបាទបើឃើញប៉ុណ្ណឹងណាឃើញ5លើ42ណាអូខេយើងចាប់មកសំណួរឥឡូវយើងងាកទៅមើលសំណួរសំណួរទី2សំណួរ B បាទនេះគឺសំណួរ B ខ្មៅដៃមានពណ៌ខៀវចំនួន2និងក្រហម1បាទអញ្ចឹងបាទនេះថាចំនួនករណីស្របពលមុនករណីអាចរស់ខ្លះហើយណាចំនួនករណីស្របទៅតាមសំណួរ B នេះមិនមែនសំណួរ A មុនទៀតទេណាអញ្ចឹងយើងតាំងដល់ N នៃ B ឬ B ហ្នឹងគឺយើងដឹងហើយថាពណ៌ខៀវទាំងអស់មិញមាន5យើងសរសេរតាមហ្នឹងមកគឺបន្សំនៃ5យក2និងពាក្យថានឹងគឺគុណណាគុណជាមួយនឹងបន្សំនៃបាក្រហមមកក្រហមគឺមាន4ទាំងអស់ហើយគេយកតែមួយអញ្ចឹងការយកវិញយើងគ្រប់ហើយណានេះ2ហើយនេះមួយទៀត3គឺគ្រប់ហើយមិនត្រូវការអីទៀតទេគ្រប់គ្រាន់ណាព្រោះគេយក3ណាអញ្ចឹង5យក2នេះគឺយើងទៅសេបាន5គុណជាមួយនឹង4បាព្រោះយើងដកទៅឃើញ3មិញហើយឥឡូវលើ2ខ្លួនឯងហ្នឹងគុណជាមួយនឹង4 4យក1នេះគឺយើងដឹងហើយថា4យក14យក1គឺបាន4តែម្ដងព្រោះដោយសារ4ដល់1 3ហ្វាក់អញ្ចឹង4គុណចុះទៅវាអត់តែមួយលេខទេអញ្ចឹងគុណតែ4ហ្មងអញ្ចឹងវាស្មើទៅនឹងអានេះមិញគឺ10ណា10គុណនឹង4អញ្ចឹងយើងបាន40ករណីអូខេ40ករណីអញ្ចឹងប្រូបាមនៃព្រឹត្តិការណ៍ B បាទនៃកា B គឺយើងតាំងដោយប៉ប៉នៃ B ម្ដងណាអញ្ចឹងស្មើ N នៃ B លើ N នៃ S អញ្ចឹងយើងឃើញ40មិញ N នៃ S យើងគឺ84ឥឡូវយើងសម្រួលនឹង4ណាព្រោះអាចសម្រួល4បានអញ្ចឹងបើសម្រួលនឹង4គឺយើងបានប៉ុន្មានឡើយខ្ញុំគិតណា4យើងបាននោះវាអនុសល10ណាពីសម្រួលនឹង4នេះបាននៅសល់2នេះសល់1អូខេអញ្ចឹង10លើ21យើងអាចឆ្លើយឲ្យ logic តិចឲ្យ low ទៀតណាក៏បានដែរដូចនេះ p នៃ b ស្មើនឹង10លើ21បាទឲ្យ low ទៀតណាឥឡូវយើងងាកមកមើលសំណួរ c ណាយ៉ាងតិចណាស់មានខ្មៅដៃក្រហម1បាទអញ្ចឹងC នេះយើងឃើញថាមិញគឺទី1គឺយើងរកឃើញខ្មៅដៃពណ៌ខៀវទាំងអស់ហើយទាំងអស់ទាំង3គ្រាប់ណាតែដោយឡែកគឺវានៅខ្វះតែមួយយ៉ាងតិចនៃពណ៌ខ្មៅពណ៌ក្រហមសំទោសពណ៌ក្រហមនេះទេអញ្ចឹងបានន័យថាយើងនៅក្នុងថង់យើងមិញគឺមាន2ពណ៌អញ្ចឹងបើសិនជាអត់មានពណ៌ខៀវប្រកាសជាមានពណ៌ក្រហមអញ្ចឹងបើមានពណ៌ក្រហមអត់មានពណ៌ខៀវអញ្ចឹងយ៉ាងហោចណាមានពណ៌ក្រហម1អញ្ចឹងបានន័យថាវា
តកតងជាមួយនឹងពណ៌ខៀវហើយអញ្ចឹងបានន័យថាយើងដឹងបែបហ្នឹងគឺប្រសាវាមាន2ទៅ2ប្រភេទណាយើងចាំណាឲ្យតែប្រើពាក្យយ៉ាងតិចយ៉ាងហោចយ៉ាងគ្មានណាស់មួយអញ្ចឹងហ្នឹងគឺដោយយើងដឹងហើយថាព្រឹត្តិការណ៍ការព្រឹត្តិការណ៍អាបាទផ្ទុយឬក៏បំពេញគ្នាហ្នឹងណាផ្ទុយព្រោះបំពេញគ្នាដល់បែបបាន9ពេញអញ្ចឹងផ្ទុយ2ព្រឹត្តិការណ៍បាទសេអញ្ចឹងបើផ្ទុយគ្នាបានឯគេអាចបានបំពេញគ្នាគឺដោយសារវាបំពេញគ្នាគឺអាចគេបានរូបមន្ត1ដែលយើងតែងតែដឹងគឺពេនៃអាបូកពេនៃសេគឺស្មើ1បានន័យថាស្មូ1ហ្នឹងគឺសម្រាប់ 100% គឺការចាប់បានគឺ 100% អញ្ចឹងយើងចង់បានពេនៃសេអញ្ចឹងស្មើ1ដកពេនៃអាបាទមិញពេនៃអាយើងមិនមិញពេនៃអាយើងស្មើនឹង5លើ42ណាអញ្ចឹងយើងគិតលេខមក1លើដកឲ្យ5លើ42អញ្ចឹងយើងតម្រូវវាមកបាន42ដក5លើ42អញ្ចឹងយើងដកទៅអានេះនៅសល់37លើ42បាទយើងឆ្លើយលោតតិចមកដូចនេះពេនៃសេស្មើ37លើ42អូខេយើងមានប៉ុណ្ណឹងដើម្បីចែកចម្លែកដល់គ្នាយើងហើយបើសិនជាមានចម្ងល់ឯងអាចខមមិនពីខាងក្រោមហើយបើសិនជាខ្ញុំមានកំហុសឬក៏ like ធ្វើឲ្យណាមិនត្រឹមត្រូវឯងអាចប្រាប់ណាព្រោះយើងនេះគឺជាការចែកចម្លែកទៅកាន់គ្នាយើងដែលជាពិសេសទី12គាត់ទៅចិត្តប្រឡងហងហើយដើម្បីវឹកហាត់លំហាត់ឲ្យច្រើនហើយយល់អំពីថាការតើប្របាទនេះគួរកណនាតាមចម្លាស់ឬក៏មិនសមអញ្ចឹងណាតែនេះគឺតាមមិនសមហើយអូខេអរគុណច្រើនប៉ុណ្ណឹងឯង